នឹងរីកចម្រើននឹងមានការដោះស្រាយឲ្យពលរដ្ឋខ្មែរយើងនឹងរស់នៅដោយមានសន្តិភាពហើយប៉ុន្តែបើគាត់ស្រាយតែសន្តិភាពតែមុខហើយអែប្រព័ន្ធយុតិធម៌ក៏គ្មានច្បាប់ក៏គ្មានអែតឡាការអាជាពិសេសតឡាការតែម្ដងអែក្រសួងយុតិធម៌វិញឈ្មោះតែក្រសួងយុតិធម៌តែបើយើងចូលទៅមើលកន្លែងក្រសួងយុតិធម៌ពិតគឺសុទ្ធតែបើគ្មានដុល្លារទេគឺគ្មានតែយុតិធម៌បើគ្មានលុយទេគឺគ្មានតែយុតិធម៌អញ្ចឹងអ្នកដែលក្រីក្រអ្នកដែលលំបាកអ្នកដែលរងគ្រោះគឺប្រពន្ធខ្មែរដែលឬគាត់ពួកអ្នកក្រីក្រនឹងហើយគឺរោគយុតិធម៌អត់ឃើញទេគេធ្វើបាបគេមានអំណាចគេប្រើគេអត់ប្រើច្បាប់ទេគេប្រើតែច្បាប់ព្រៃច្បាប់ព្រៃរបស់គេគេយកមកប្រើរាល់ថ្ងៃហ្នឹងគឺឃើញបងប្អូនយើងខ្ញុំថ្មីថ្មីនេះឃើញយើងនៅដេញព័ត៌មានដែលថ្មីថ្មីនេះគឺក្រាន់តែក្មេងក្មួយក្មួយចៅគាត់ការពារប្រេឈើជាសម្បត្តិធម្មជាតិរបស់ខ្លួនឯងសោះតាប់ទៅចោតគាត់យកក្តាក់ពន្ធនាគារទៀតនេះជាទង្វើមួយដែលវាអយុត្តិធម៌សម្រាប់ពួកយើងនៅក្នុងប្រទេសក្រៅយើងឃើញទង្វើអញ្ចឹងគួរឲ្យស្អប់ខ្ពើមជាទីបំផុតបើយើងក្លែកមកមើលប្រទេសគេដែលយុវជនយុវនារីដែលខំការពារព្រៃឈើខំការពារសម្បត្តិសម្បត្តិធម្មជាតិណាគេលើកកម្ដៅគេមិនត្រឹមតែលើកកម្ដៅគេឲ្យកម្ពស់យុវជនហ្នឹងណាស្មើនឹងដូចថាជាដូចជាចិត្តត្រាប់សម្បត្តិរបស់ធម្មជាតិគឺសម្រាប់ប្រទេសជាតិបើយើងគ្មានត្រាប់សម្បត្តិធម្មជាតិក្នុងប្រទេសជាតិយើងទេហ្នឹងណាគឺវារាយដូចខ្មែរយើងសព្វថ្ងៃអញ្ចឹងហើយបានជាពួកតកូលហ៊ុនសែននេះវាបិទឬខ្ទប់មិនឲ្យប្រជាប្រដ្ឋយើងមានសិទ្ធិការពាររបស់ខ្លួនឯងដោយសារអីដោយសារតែតកូលហ៊ុននេះវាអត់បានបម្រើប្រជាពលរដ្ឋហើយបើយ៉ាងទៀតយើងមើលឃើញទង្វើដែលតកូលហ៊ុនសែនក៏ធ្វើសព្វថ្ងៃគាត់បម្រើជនជាតិបរទេសខ្ញុំសូមនិយាយអញ្ចឹងហើយក្មេងគាត់ដែលគាត់និយាយបើថានិយាយចាត់ចោតគាត់ថាប្រមាថសង្ហាខ្វាក់ខ្ញុំមើលឃើញថាគាត់ប្រមាថត្រង់កន្លែងណាអត់ឃើញថាប្រមាថត្រង់កន្លែងណាហៅថាប្រមាថការរិះគន់របស់ប្រជាពលរដ្ឋមិនថាយុវជនការពុះប្រៃឈើពេលតាធម្មជាតិទេទីយើងបងប្អូនគ្នាសូមអីតាខ្ញុំនឹងក្តីនោះខ្ញុំមើលឃើញថាមហាខ្វាក់វាអត់បានជួយប្រជាពលរដ្ឋអាហារស្ដដែលគិតតែពីក្រុមគ្រួសារគិតតែពីបពុគិតតែពីសបាយអត់មានគិតប្រជាពលរដ្ឋដោយសារមហាស្ដទាំងហ្នឹងបានជាប្រទេសយើងវាធ្លាក់ទៅដល់ដែលជន់បរទេសគេមើលងាយដោយសារមហាស្ដយើងនឹងវាអន់ឬខ្សោយហើយយើងរិះគន់នេះមិនមែនរិះគន់ដើម្បីជេរប្រមាថមហាស្ដទេណាបើខ្ញុំធ្លាក់ហ៊ានរិះគន់ដែរខ្ញុំថាដែរពីព្រោះវាយើងមើលឃើញអ្វីតែការពិតយើងហ៊ាននិយាយគឺការពិតយើងអត់និយាយបកាច់បខូចមហាក្សត្របើមហាក្សត្រលោកចេះថែរក្សាពួកយើងជាពលរដ្ឋខ្មែរជារាស្ត្រខ្មែរនរណាមួយក៏ចង់មើលងាយមហាក្សត្រមានប្រទេសណាមួយដែលគេចង់មួយណាដោយថាមើលងាយខ្ញុំប្រៀបមើលប្រទេសបារាំងដោយសារមហាក្សត្រវាអត់នឹងហើយបានគេទាញក្បាលមហាក្សត្រយកតកាត់ក៏ប្រទេស SS ស្ប៉ាញក៏ដូចគ្នាមួយដោយសារមហាក្សត្រនឹងហើយគេទាញមហាក្សត្រតកាត់តចោលទៅដោយសារប្រព័ន្ធមហាក្សត្រនឹងសូម្បីតែបងប្អូនឯងក៏ការជាមួយគ្នាដោយសារតែអំណាចវាអត់មានគិតគូរដល់ប្រជាជនគេអញ្ចឹងប្រជាជនគេមានសិទ្ធិរហូតដល់គេទាញយកមកកាត់ក្បាលទៀតណាតែខ្មែរយើងខ្មែរយើងគឺ slot mode ណាអត់មានទៀនប្រមាថមហាស្រាប់ដល់ប៉ុណ្ណឹងឯណាព្រមតែយើងរិះគន់ដើម្បីឲ្យដឹងថាណាមហាស្រាប់ប្រដានជួយយើងទេបើថាពីមុនមកចៅអីគេនាន់ចៅអត់ដឹងទេព្រោះអត់ដឹងថាពីសម្ដេចសៀនុមកពីទេវរមន្ទីបើអត់ពីជាចេតថាទី2មកយ៉ាងម៉េចមិនដឹងទេមានតែប្រវត្តិសាស្ត្រដែលគេនិយាយតៗគ្នា
អញ្ចឹងក្មេងជំនាន់ក្រោយគាត់មើលឃើញថាពេលដែលបកសង្គមជាតិដែលប្រជាប្រដ្ឋខ្មែររងទុក្ខដែលប្រជាប្រដ្ឋខ្មែរលហេមហាមឈូសឆាយដណ្ដើមដីស៊ីរបស់គាត់សពថ្ងៃទៅទៀមទាឲ្យមហាក្សត្រជួយមហាក្សត្រថតមានអំណាចគឺគាត់មើលហើយចាំមហាក្សត្រទាំងមូលហើយគាត់អ្នកដឹកនាំប្រទេសហើយគាត់ជាអញ្ញាកណ្ដាលបើសិនជាហ៊ុនសែនទៅបីហ៊ុនសែនមកខំយ៉ាងណាតាសម្ភារទៅលើគាត់យ៉ាងណាគាត់ជាម្ចាស់របស់ប្រជាពលរដ្ឋអញ្ចឹងគាត់អាចនឹងមានគាត់នឹងដោះស្រាយឬមួយគាត់ជួយដល់ប្រជាពលរដ្ឋកណ្ដុងជាមួយនឹងប្រជាពលរដ្ឋចុះហេតុអ្វីបានជាគាត់បែរទៅជាគាត់ថាគាត់អត់មានសិទ្ធិគេគិតមើលហើយតើគាត់អាយុប្រហែលហើយទីអានោះហើយកាលដែលតាំងពីដើមមកគឺយើងឃើញអញ្ចឹងឲ្យតែយើងពេលវាដល់មហាក្សត្រអត់ដែលកាលដែលមុននឹងនៃបកសង្គមជាតិដូចជាការចាប់ចង់ចាប់ទុំថាទៅគំការដែលគាត់នៅឃុំឃាំងនៅក្នុងទីស្នាក់ការយើងក៏ខ្ញុំឃើញបងប្អូនយើងទាំងអស់ទៅហែកញាត់នៅមុខវាំងមហាក្សត្រមិនបើកទ្វារផងមិនបើកស្នេហ៍ផងហើយបើចិនយួនរត់មោសាយជុំវិញវាំងហ្នឹងគាត់សបាយផ្ទះដៃហោវិជ្រាវទៅគិតមកអីតែជនជាតិគេមកសង់ស្ទូបពេញប្រទេសដាក់ទងជ័យពេញប្រទេសក៏មិនដែលហ៊ានហាប់មកចឹងគាត់ធ្វើមហាក្សត្រធ្វើអីគាត់ការពារប្រជាពលរដ្ឋមិនបានគាត់ធ្វើធ្វើអីគាត់ចោះចេញពីបល្ល័ង្កទៅឬមួយក៏គាត់ចោះមកជាមួយនឹងប្រជាពលរដ្ឋមកពុយកាលាព្រេចបល្ល័ង្កតំកើងជាបានតំកើងជាមហាក្សត្រក៏ដោយសាររះដែរបើគ្មានរះក៏គ្មានមហាក្សត្រដែរអញ្ចឹងបើគាត់ជាមហាក្សត្រគាត់ត្រូវតែជួយដល់ប្រជាដល់រះយើងមិនត្រូវយកសម្ដីថាមហាក្សត្រអត់មានអំណាចទេពួកអំណាចធំជាងគេបងអស់គឺមហាក្សត្រមិនមែនថាអំណាចហ្នឹងវាលុបលើសលុបទៅច្បាំងជាមួយហ៊ុនសែនទេតែសម្ដីម្ដៅរបស់គាត់ចិត្តរបស់គាត់គឺត្រូវនៅជាមួយប្រជាជនរះប្រជាជនរះមានទុកគាត់អាចនឹងលះបង់ឬមួយក៏គាត់នឹងនិយាយការពារជួយដល់ប្រជារះអញ្ចឹងប្រកបអត់មានផងហ្នឹងទៅពេលយើងជួយចាប់ចៅជួយចាប់និយាយថាគេមើលងាយអាហ្នឹងគឺខ្ញុំសុំជំរាបចៅថាតើដែលរឿងទាំងប្រមាណដែលមានអំពើអយុត្តិធម៌ទាំងអស់ហ្នឹងគឺដោយសារអ្នកណាដោយសារតែតកូលហ៊ុនសែននិងតកូលអ្នកមានអំណាចទាំងអស់ដែលក្រាញ់អំណាចមិនចេះឆ្អែតហ្នឹងហើយខ្ញុំសុំជូនអន្តរមួយប៉ុណ្ណឹងចុះបាទអរគុណច្រើនបាទចំពោះអំស្រីយុវណ្ណាដែលបានបកស្រាយនៅរឿងទាំង lain ណាដែលជាអំពើអយុត្តិធម៌បាទមកលើប្រជាជនបាទស្លូតត្រង់របស់ខ្លួនប៉ុន្តែដោយឡែករឿងយុត្តិធម៌សម្រាប់តាមមន្ត្រីបព្វពួករបស់តកូលហ៊ុនឧទាហរណ៍ដូចជាលោកអុកញ៉ាថោងសារ៉ាត់បាទលោកឈូកបណ្ឌិតបាទបាញ់គេសម្លាប់បាទនៅខាត់ស្វាយរៀងនោះបាទគឺអត់មានអនុវត្តទុកទាន់ទេហើយនៅលោកអុកញ៉ាគិតឃៀងបាទក៏គាត់បាទជួយដូរគ្រឿងញៀនដែរប៉ុន្តែយើងមើលច្បាប់អនុវត្តទោសរបបតកូលហ៊ុនបាទនេះហើយយើងឃើញថាគឺមានយុត្តិធម៌ណាសម្រាប់បព្វពួករបស់មិនបព្វពួករបស់របបដឹកការប៉ុន្តែដល់ពេលប្រជាពលរដ្ឋបាទបាត់បង់ដីឃ្លីផ្ទះសម្ដែងចោតគាត់ចាប់គាត់ដុតផ្ទះគាត់ហើយចាប់គាត់ដាក់គុកទៀតនេះជាការអនុវត្តច្បាប់របស់ក្រសួងយុត្តិធម៌ពីការហៅថាតុលាការដុល្លារតុលាការតៃឡេពីគាត់ជាតឡាការយងរបស់តកូលហ៊ុនបាទអញ្ចឹងចំពោះអំវិញតើអំមើលឃើញយ៉ាងណាខ្លះដែលថាប្រព័ន្ធយុត្តិធម៌ស្លាប់ហើយនៅប្រទេសកម្ពុជាបាទសូមជើញបាទអរគុណច្រើនខ្ញុំបាទជាលេខសំគ្រប់បងប្អូនខ្លួនខ្មែរក្នុងប្រទេសក្រៅទៀតនៅផ្សងជាទីសក្ការៈព្រមទាំងបងប្អូនខ្លួនក្មួយកំពុងតាមដានទេសង្គ្រោះជាតិកាណាដាថ្ងៃនេះហើយនឹងគ្រប់សូមជ្រាបសួរអូនហើយនឹងគួយតើតាមខ្ញុំយល់គឺព្រះមហាក្សត្រមានសិទ្ធិរាជសិទ្ធិនិងបុព្វសិទ្ធិរាជសិទ្ធិគឺមានសិទ្ធិជាអាជ្ញាកណ្ដាលប
បុព្វសិទ្ធគឺមានសិទ្ធចូលរួមក្នុងការមើលការកត់ត្រូវរាជសិទ្ធគឺមានសិទ្ធចេញរាជក្រឹត្យសពបែបយ៉ាងសម្រាប់ផ្ដល់បរមងារនិងរក្សាធនធានធម្មជាតិអញ្ចឹងព្រះមហាក្សត្រគាត់អត់បានប្រើតួនាទីទេតួនាទីរបស់ព្រះអង្គគឺលុបសម្លាប់ចោលលុបអត់ត្រូវការទេហើយវាជាផែនការរួមរបស់យួនអញ្ចឹងមហាក្សត្រគាត់ធ្វើមិនដឹងមិនឮអ្នកណាធ្វើមិនធ្វើទៅអញ្ចឹងធ្វើឲ្យប្រព័ន្ធយុតិធឿននេះស្លាប់ព្រោះប្រព័ន្ធយុតិធឿនគឺជាភារកិច្ចរបស់ព្រះមហាក្សត្រមើលការខុសត្រូវប្រព័ន្ធយុតិធឿនក្រសួងការពារជាតិគឺនៅក្នុងប្រតិជាសិទ្ធិរបស់ព្រះមហាក្សត្រសិទ្ធិប្រើកងទ័ពសិទ្ធិការពារព្រំដែនសិទ្ធិអីគឺមានហត្ថលេខាព្រះអង្គចូលរួមក្នុងកិច្ចការប្រព័ន្ធយុតិធឿនការតែងតាំងការរៀបចំគឺមានបុគ្គលសិទ្ធិត្រឹមត្រូវដើម្បីនេះតែព្រះមហាក្សត្រគាត់អត់បំពេញទេគាត់ចេះតែគាត់ធ្វើឈួតគាត់ថាក៏អត់មានតែយើងមើលក្នុងច្បាប់រដ្ឋធម្មនុញ្ញគឺមានសិទ្ធិកោះប្រជុំមានសិទ្ធិក្នុងមួយឆ្នាំមានសិទ្ធិកោះប្រជុំហើយវិសាមញ្ញគឺមានសិទ្ធិហៅមកសួរអំពើអយុត្តិធម៌គឺមិនគឺស្ដេចមានសិទ្ធិតែស្ដេចនេះគឺស្ដេចទីមុខស្ដេចហើយអើនិយមស្ដេចចូលរួមផែនការសម្លាប់ជាតិព្រោះស្ដេចអត់ត្រូវការអីទាំងអស់ដឹងថាបើតែប្រាក់ខែចាយដេករឹមជ្រៀងស្ដេចក៏ខោនអានេះបើយើងមើលឃើញទាំងអស់ហើយក្មេងៗនេះកាលពី2020 2021គឺគាត់អត់ទាន់គ្រប់អាយុក្នុងការចាប់ដាក់គុកទេយើងបានជម្រាបគាត់ដែរថាការតស៊ូមតិត្រូវតែអត់ធ្មត់ហើយយើងមិនអាចធ្វើមួយថ្ងៃបានទេសេរីភាពនិងយុត្តិធម៌យើងមិនអាចធ្វើមួយខែបានមួយឆ្នាំបានទេហើយយុត្តិធម៌នេះគឺសម្រាប់ការរស់នៅធំធេងណាទាំងមនុស្សទាំងសត្វទាំងរុក្ខជាតិគឺទាំងអស់ត្រូវការយុត្តិធម៌យើងបានយុត្តក្រសួងយុត្តិធម៌និងក្រសួងតាពាជាតិគេឲ្យព្រះមហាក្សត្រមើលការខុសត្រូវជាអាណាព្យាបាលអញ្ចឹងគាត់អត់រវល់ទេពីព្រោះគាត់ផែនការរួមរបស់គាត់កាលណាយួនគេសម្រេចយ៉ាងម៉េចព្រោះគាត់ជាមេរបស់យួនអញ្ចឹងយួនគាត់ប្រើល្មិចស្ដេចគាត់ត្រូវតែអនុវត្តទៅបីឲ្យទៅជាទឹកដីរួមទឹកដីសហព័ន្ធទឹកដីបកគុំនេះចឹងគាត់អត់ទទួលដឹងឮទេកាលណាគាត់រៀបចំឲ្យមានយុត្តិធម៌ផែនការនោះវាអត់សម្រេចចឹងបានយើងមើលព្រះមហាក្សត្រគាត់ទោះបីជាហែងញាត់ដូចអូនត្រីមានប្រសាសន៍ចឹងទោះបីយើងយកស្នាមមេដៃទៅដាក់ជូនមហាក្សត្រក៏គាត់បដិសេធគាត់អត់ទទួលទេអត់ទទួលដោះស្រាយទេគាត់ថាឲ្យយើងអ្នកទាំងពីរអ្នកនេះចេះរស់នៅជាមួយគ្នាទៅវិញឲ្យយើងចេះរស់នៅជាមួយពួកផ្ដាច់ការបើយើងអត់ចេះរស់នៅជាមួយពួកផ្ដាច់ការទេអានឹងគឺលោកមិនជួយមិនរួចទេបើលោកមានអង្គតិចខាងចំណុចនឹងចាស់ចាស់ហេតុអ្វីបានជាលោកមិនចេញចេញអន្តរាគមដោយលោកប្រាឆន្ទានសិទ្ធិរបស់លោកជាព្រះមហាក្សត្រចូលរួមបាក់បោះស្រាយរាល់កិច្ចការទាំងឡាយណាដែលប៉ះពាល់ដល់បញ្ហាប្រទេសជាតិចាស់ហេតុអ្វីបានជាលោកមិនចេញមកអន្តរាគមដោះស្រាយបាទបើយើងខ្ញុំតែងចូលរួមដាក់ប្រិតមិដៃយកញ៉ាត់ទៅដាក់គឺលោកអាចទទួលតិចតែបើសម្ដេចសៀននោះលោកទទួលហើយលោកជួយដោះស្រាយទៀតឲ្យបកវិវាទទាំងអស់នោះចូលកើលព្រះអង្គដើម្បីចូលរួមជំនុំដោះស្រាយតែស្ដេចនេះគឺអត់មែនទេស្ដេចរបស់ចិនព្រោះគាត់យកមកស្រាយទៅរឿងពេញវាំងហ្នឹងហើយចិនគេពពាកមិដៃឲ្យទៀតសម្ដេចម៉ែមិដៃធំណាស់មានដៃកិត្តិយសសម្រាប់ផែនការបកុម្មុនីសអញ្ចឹងបានជាប្រទេសជាតិវាឆ្លាក់ដំដាពីព្រោះស្ថាប័នរដ្ឋទាំងអស់ជាស្ថាប័នរដ្ឋរបស់បកុម្មុនីសបកុម្មុនីសគេប្រើអំពាធនការផ្ដាច់ការព្រ
รกีเลือบทัวจุกจีเนื้อลือล้าวที่จุกจีไอ้เจงมวยสำลับมวยบาดผมเปื้อนตัดตือโจรวมทัวกลางเฮียไว้มวยที่โยนแต่สำลับเจ้าตั้งแต่ซาจับถ่ายจมือเออเลยยังกี่ตัวนกจุกจีแต่ทำไมยื่นเข้าปีล้าวเนี่ยงืบต่อสู้เจียบต่อประตูเนี่ยงืบต่อสู้คือชาวนะน้องมวยชีวิตย่อมตั้งปีอายุมาเพย์มาคือย่อมโจรวมน้องแต่การโยบายย่อมเลี้ยงบังอ่ะจะกระได้สอบน้องครูซาย่อมอัดเบียนที่ระดับสมบัติน้องครูซาย่อมอัดเบียนที่ไอ้จังจะมันยื่นมือกับรูโลกรงชนโลกรงชนโลกนังเบียนเวียดนาอ่ามวยเดทายบริษัทไม่เอาจำไรแต่พวกคนไตรดีชาร์กีดักมาพวกกบฏเจียดจังบางยื่นทับไงยื่นอัดเตือนพอดปีรุ่นเนียงอาดกับบางมวยเดบางมุกบัดมัดฟื้อเอายื่นนี่ฟื้อมันคืนทานเนี่ยนาเจียมิดเนี่ยนาเจียสตรีตีตัวไปเจียเปรียมาสักก็ยื่นมือมันคืนทานเจียมิดหรือกับสตรีจังบักสไตกัดบังพลายประเปื่อนตลาดกาหายคือปฏิจิตรอัตมีนตียึดติดเถื่อปีโปรกระทรวงยึดติดเถื่อกรมกรองลอยมหาสังกระทรวงยึดติดเถื่อชี้เพียร์เด็กใกล้จะจำบังกระบอกประเดี๋ยวมหาสังมุ่ยฉน้ำไอ้ก็ไปจุ่มกระทรวงตีนาแดงมือเตยท่าเวียนมันสอบฉบับรวมเพียงในโยเรมไตรขนมฉน้ำเติมเมียนอังสมัยสำหรับลืมแล้วงามปีปัญหานึกดอกไรปัญหาแต่สไลด์นี้คือสไลด์อัดดังอ่อยถึงอ่ะบานยังมุ่นหนึ่งจับเมงดักกุกนี้ยังคือยังจังหรือบังเริ่มชีนต้องไม่ต้องโกนยังทั้งปฏิจิตรเมียนปัญหาที่ร้ายแต่การนาเมียนเมียนสไลด์จังเริ่มจังชีนใหญ่คือปฏิจิตรเลี้ยโจกรมันรายที่ได้ยังยังมืออายุติดเถื่อนลืมตะกอนลูกที่อ่อยเปลี่ยนรูปแบบขมิ้นโจรวมขนมจารณากาเปียปฏิทานเทอมจีดได้ชีสัมบัติโมรดกโดนตาระบกขมัยโดยครูนไอแต่ตุยตัววิ่งคือระบบประกาศระบบเตียงมหาสัตว์เตียงปฏิบัติลังเตียงกระตุ้งเตียงมันตีนี้นักตุกเอาเชือกกุกตัววิ่งไออัดเมียนพอลไปยาวนุกขมิ้นนุกการพอลไปยาวจับชื่อเรย์รายเรย์ไอ้ตัวลวดเนยนาตีเกินแท้ก็น้อยบ่งพลายแต่เปี่ยมมัดนี่คือวิเชียการเรียนเรื่องระบบแผ่นการะบบปอดตีเด็กีกับกุ้งตุนเตรียดโยกยิงมือไอ้เรื่องนี้มาสามัญจับดามทุบบาปเนี่ยเปรียบเฮียดอยเกิดรัวเนยลือได้ยายเมียแปดสับครัวซาเชียงเด็กีเตาปั่นดังกัดเจงปีได้จมกาสไรได้ขนมนกกีสราจีโรไรเมียคืนท้าเนื้อลือได้สไรจมกาบอกเกิดนกเมียนไรเมียไรทมอไรจุงทมอไรเลยกีเป็นดังกระตีสไรอัดดังอ้อยจังหวะได้กระจิงเมาคือเรื่องจริงตัวตัวใบเชียเนี่ยบังแต่มุกยกยันแต่ดักก็เกิดปะแสเกิดมันดังมันลือมันคืนอัดดังเธอไอ้ดีรักไรกลุ่นไอจับกระอ้อยไปจีเรียรักไรกลุ่นไอนี่แต่ยืมมือเคยปีวิบัติสังคมคิดไอ้สถาบันยุติเถื่อนนี้กัดยี่ย้อยกระทำเมียนลุยตึกเมียนยุติเถื่อนบ่อดลุยคือมันไอ้แต่โรคยุติเถื่อนบานตีนี่สุดใจภายจิตทานแต่กัดบานปรับจิตยู่มาให้ไอ้การรื้อนี้อุตักลุ่นไอ้จังจอกเชงจังจอกโจลจังจอกจันไอ้ยานุคือชี้สุดใจบอกปรากฏแต่ขมิ้นประสิทธิภาพสำหรับการเงียดีตัวไปตัวเรียนดอลอเมริกตัวเรียนดอลฝรั่งเนี่ยนะก็ได้แต่กีมอกรุบแผ่นกายุ่นบักกีตีกีอัตแมนกรุบตัวลื้อการเงียดตัวลื้อจำเนียนวิจิจิวิทย์สำหรับกาบอมราปฏิจิตีคือกีบอมราแต่แผ่นกาปุ๊สะเปื่อนดูเจนบักกีตียังสะเปื่อนดูเจนนี่ยังยำมือตัวตั้งปีตัวตะเบือนฉน้ำหอกสะพายดับหน้าชั่วมาตื้อขังไล่แต่ตามสันติไม่ได้เกิดบานลึกกรุงกรุงตุกได้เกิดโจลปรีมากีเจอเลยยมมือคืนจะอ้อท่าเกิดเหม็นเมนจีสันติสำหรับทำไม
ស្ដេចសម្រាប់ផែនដីខ្មែរជាស្ដេចសម្រាប់ជាដួងព្រលឹងជាតិជាអីទេអត់មានទេគឺស្ដេចគាត់នេះគឺជាបិសាចសត្វសាស្ត្រជាឃាតករសត្វសាស្ត្រយើងមើលព្រីម៉ាគី250,000នាក់សរុបទៅទាំងកងទ័ពលន់ណុលទាំងកងទ័ពខ្មែរក្រហមដែលត្រូវស្លាប់នៅក្នុងចលនាព្រីម៉ាគីគឺចូលដល់លៀននេះអញ្ចឹងផែនការរបស់គេគឺគេចិត្តសម្រេចបាន 100% ហើយខ្ញុំឃើញគេចេញរឿងជ្រៀងខ្ញុំថាផែនការគេសម្រេចហើយបានគេហ៊ានជ្រៀងគេហ៊ានរឿងព្រោះមិនដែលមានស្ដេចណាដល់រឿងជ្រៀងបង្ហាញរិះឲ្យឃើញទៅលើកំណោទុកសោកកំណោឈាមកំណោខ្មោចកំណោសេរីនៃនៃសន្តិភាពបែបធ្នូខ្មោចពេញប្រទេសវាអត់ដែលមានអញ្ចឹងបានយើងមើលឃើញទាំងអស់នេះគឺជាបញ្ហាដែលកើតឡើងក្នុងសង្គមខ្មែរដែលរាជខ្មែរខំចិញ្ចឹមភេតកតុកពេញប្រទេសព្រះរាជក្រឹត្យចេញមកគឺរក្សាភាពឲ្យចោលតែងតាំងឲ្យចោលចោលទាំង1500នាក់ដែលជាសមាជិកមហាក្សត្រទឹកអកញាចោលទាំងអស់បាទតោះបីត្រីដល់លុចក៏ចោលអាយុមិនទាន់25ផងជាប់អុកញ៉ាអាយុទៅ20ជាប់អុកញ៉ាបំផ្លាញរ៉ែមាសពេញទំហឹងនៅលើទឹកដីខេត្តព្រះវិហារទឹងត្រែងអត់ហ៊ានលូកលឿនទៅដល់កចេះអត់ហ៊ានទេព្រោះនោះជារបស់យួនព្រោះទឹកដីនោះយួនគេក្នុងគេបានសិទ្ធកាន់កាប់2009តាមរយៈសកអានចឹងបានជាបញ្ហានេះគេបែងចែកគ្នារំលាយជាតិរំលាយពូជសាសន៍ខ្មែររំលាយប្រទេសខ្មែរពីព្រោះម៉េចមានយុទ្ធធឿទើបរបស់របបគង់វងតែក្រសួងយុទ្ធធឿនេះទៅចំមីចោអ្នកកាន់កាប់អ្នកប្រើការអញ្ចឹងយុទ្ធធឿនោះវាបានទៅលើចោអញ្ចឹងប្រជារាស្ត្រខ្មែរបានតែមតែឈ្មោះជន់ក្បត់ជាតិដោយមិនបានទទួលផលអីទេគ្រាន់តែការពារទ្រព្យរបស់ខ្លួនក៏ក្បត់ជាតិគ្រាន់តែលើកនិយាយអំពីការពារសិទ្ធិមនុស្សលើកនិយាយពីបញ្ហាកើតឡើងក្នុងសង្គមក៏ជាប់ឈ្មោះជាក្រុមឧទាមនិងពួកក្បត់ជាតិអញ្ចឹងយើងមើលអ្នកក្បត់ជាតិហើយនិងអ្នកបាត់ក្បត់ជាតិទ្រីភាពគាត់អ្នកស្នេហាជាតិគឺគាត់បំផ្លាញព្រៃឈើបានសពបែបយ៉ាងពូជម្បូរគាត់ជាពូជម្បូរអ្នកបំផ្លាញតបាត់ធម្មជាតិខ្មែរតែជាអ្នកស្នេហាជាតិឯងក្មេងក្មេង5នាក់ដែលគាត់ជាប់គុកគាត់ជាជនក្បត់ជាតិហើយមើងងាយមហាក្រាស់ទៀតដោយស្រែកពាក្យអយុត្តិធម៌យុត្តិធម៌ស្លាប់ហើយអញ្ចឹងពាក្យនេះឯងដែលថាក្បត់ជាតិស្មើនឹងមើងងាយអង្គមហាក្រាស់ពីព្រោះយុត្តិធម៌ក្រសួងយុត្តិធម៌នៅលើព្រះមហាក្រាស់អ្នកមើលការខុសត្រូវអញ្ចឹងបានស្ដេចនេះតូចចិត្តណាស់មិនត្រូវប្រើពាក្យណាប៉ះពាល់ដល់ស្ថាប័នយុតិធឿទេពីព្រោះយុតិធឿគេឲ្យយើងមានលុយបើយើងអត់លុយយើងទៅរកយុតិធឿឯណាព្រោះស្ដេចត្រូវការចាយលុយអញ្ចឹងបានជាប្រទេសខ្មែរយើងវាអត់ដោះស្រាយចេញទេពីព្រោះក្រសួងយុតិធឿមួយនេះគេត្រូវការលុយអញ្ចឹងពេលដែលយើងយកលុយទៅទិញយុតិធឿបើយើងអត់លុយទៅទិញយុតិធឿទេมันអាចមានទេពីព្រោះរបស់បានដោយលក់ទិញពរិជ្ជក្រិតមួយតម្លៃស្មើនឹង $100,000អញ្ចឹងរិជ្ជក្រិតគេគឺមានតម្លៃហ่ะបាទអញ្ចឹងបានពរិជ្ជក្រិតមួយទោះបីអ្នកឯងទិញផ្កាយពាក់កាយ2តម្លៃ5-60,000ក៏ត្រូវទិញពរិជ្ជក្រិតមួយត្រឡឹកនោះ$100,000ថែមទៀតបានពរិជ្ជក្រិតនោះមកបំពេញក្របខ័ណ្ឌនិងងារជាអត្តមសេនីយ៍នោះបាទចឹងបានជាប្រទេសខ្មែរមិនអាចដោះស្រាយចេញទេព្រោះទម្រង់តាំងពីឆ្នាំ60មកគឺគាត់ដើរតាមផែនការយួនរហូតយួនហៅចូលព្រៃយួនហៅពាក់ដួនយួនហៅទៅជប់លៀងយួនហៅទៅរឿងចឹងគាត់អត់ទទួលស្គាល់ខ្មែរជាម្ចាស់ប្រទេសម្ចាស់ទឹកដីទេគាត់ទទួលស្គាល់ថាជារបស់នេះជារបស់របស់យួនខ្មែរមិនត្រូវមកពាក់ពន់ខ្មែរមិនត្រូវមកទាមទារខ្មែរមិនត្រូវមកតវ៉ាចង់បានរបស់នេះទេព្រោះរបស់នេះជារបស់របស់យួនអានេះខ្ញុំមើលឃើញសង្គមរបស់យើងគឺវាឈានដូចខ្ញុំទាយថាខ្មែរនឹងបាត់បង់អ្វីៗដោយសារតែមនុស្សក្នុងវាំង
មនុស្សក្នុងវត្តនិងមនុស្សដែលកំពុងតែឡើងអុកញ៉ាទោះបីក្នុងវត្តក៏ត្រូវជាបំផ្លាញខ្មែរដែរវៀងក៏បំផ្លាញខ្មែរស្ថាប័នជាតិទាំងមូលក៏បំផ្លាញខ្មែរដែរអត់មានអីដែលយើងមើលមិនឃើញទេអានេះយើងមើលឃើញច្បាស់ហើយហើយថ្ងៃនេះគឺបញ្ជាក់ជូនបងប្អូនជនរួមជាតិមហាជនក្នុងប្រទេសក្រៅប្រទេសបញ្ជាក់ថាក្មេងទាំង5នាក់ខ្លាចទៅជាជនក្បត់ជាតិជន់មើងងាយព្រះមហាក្សត្រដោយមិនបានប្រព្រឹត្តនោះអញ្ចឹងបានប្រទេសជាតិយើងគឺអាភ័ព្វណាស់ស្មោកពីទាំងអស់នេះយើងប្រើចំមនុស្សរបស់ចៅបើស្នាជាមនុស្សរបស់ខ្មែរគេដឹងខុសដឹងត្រូវហើយប៉ុន្តែមនុស្សរបស់ចៅគេត្រូវការតែអ្វីដែលសម្រាប់ជាផែនការរបស់គេអានឹងបាទខ្ញុំសូមអរយោបល់សូមចូលរៀបការជូនពួយវិញបាទអរគុណច្រើនចំពោះការអត្ថាធិប្បាយបាននៅទង្វើទាំងឡាយណានៃរបបផ្ដាច់ការបាទដឹកនាំដល់ការថាតកូលបំផ្លាញជាតិឬក៏ត្រកូលអយ៉ងយួនបាទអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងរស់នៅក្នុងត្រកូលនេះគឺតែងតែទទួលរងនៅភាពអយុត្តិធម៌ទទួលរងគ្រោះនៅការបាត់បង់នៅប្រកបមុខរបរទទួលទានទីជំរកសត្វគ្រប់បែបយ៉ាងហើយបញ្ហាប្រទេសជាតិក៏នៅតែកើតមានឡើងជាហូរហែឥតឈប់ឈរអញ្ចឹងយើងមើលថាក្រោមការដឹកនាំរបបផ្ដាច់ការដោយតកូលហ៊ុនអាយ៉ងបរទេសនេះប្រទេសខ្មែរយើងទទួលបានអ្វីខ្លះក្រោមការដឹកនាំបាទខ្ញុំរាប់តែទូទួតែ2-3ទេគឺដូចជាកម្ពុជាយើងជំពាក់បំណុលបរទេសកាន់តែច្រើនឡើងច្រើនឡើងក្រោមការដឹកនាំរបបតកូលហ៊ុនកាលពីចំនួនហ៊ុនចំបាច់កម្ពុជាយើងមិនមានបំណុលកើនដល់ម្ដងទេបាទគឺ11%ប្រហែលចំនួនណាជំពាក់បលធនាគារដូចជា111.5ណាបាទតែបំណុលរដ្ឋ1000បាទបំណុលរដ្ឋបាទជំពាក់បរទេស115រីឯប្រជាពលរដ្ឋបាទជំពាក់បំណុលធនាគារតាមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរហូតដល់5.6 លានដុល្លារទូទាំងប្រទេសចំនួនប្រជាពលរដ្ឋគឺជាង2លានអ្នកដែលជំពាក់បាទដែលជំពាក់បំណុលធនាគារក៏ដូចជាស្ថាប័នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយវិញទៀតកម្ពុជាយើងបាទក្រោមការដឹកនាំរបបតកូលហ៊ុនគឺសាបព្រោះនៅគេឈ្មោះស្អុយអាសោចលើពេញទីប្រទេសស្អុយអាសោចនេះស្អីខ្លះជាប្រទេសជាប់ឈ្មោះជាប្រទេសរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបាទជាប្រទេសលាងលុយកខ្វក់ជាប្រទេសជួញដូរមនុស្សបាទជាប្រទេសដាច់ពុករលួយខ្លាំងបំផុតលើពិភពលោកបាទជាប្រទេសដែលចាប់ចម្រិតមនុស្សបាទយកលុយបាទអញ្ចឹងទាំងអស់នេះគឺសត្វតាជាសមិទ្ធផលកិត្តិយសរបស់ប្រទេសកម្ពុជាយើងក្រោមរបបអាយ៉ងយួនបាទចំណែកឯក្នុងប្រទេសវិញយើងឃើញចលាចលពេញប្រទេសបាទដូចជាធនធានធម្មជាតិរបស់កម្ពុជាយើងមានអីខ្លះត្រូវបានបំផ្លាញដល់ក្រមរបបអាយ៉ងយួនហើយតាមរយៈអង្គការដីសម្បទានឲ្យក្រុមហ៊ុនលោកនេះឲ្យក្រុមហ៊ុនបរទេសរីឯប្រជាពលរដ្ឋយើងវិញគឺដុតផ្ទះយកដែរដោយដាច់អ៊ីនធឺណិតទេបាទបាទវាអ៊ីនធឺណិតវាអត់នេះចាចើខ្ញុំសុំតាមចំនួនបន្តិចចាស់បាទព្រោះអីកាលដែលអញ្ចឹងឲ្យបានជាយុវជនក្មេងៗចំណាំក្រោយគាត់មើលឃើញទង្វើរបស់មហាក្សត្រដែលទោះបីថាមិនថាអ្នកណាក៏ដោយកូនក្មេងដែលគាត់អ្នកចេះយល់ពីប្រទេសជាតិហ្នឹងឯងក្មួយត្រឡប់មកវិញហ៎បាទមួយអញ្ចឹងបាទបាទបាទសូមអនុញ្ញាតបន្តថាអធិស្ឋៃអំបញ្ញមិញនេះខាងខ្ញុំមានការខលចុះសេវាបន្តិចធ្វើឲ្យរលកសេវាគឺត្រូវបានកាត់បន្តិចបន្តិចដែរបាទឥឡូវខ្ញុំសូមអនុញ្ញាតបន្តទៀតតកតងទៅនឹងបញ្ហាក្នុងប្រទេសជាតិយើងដែលទទួលនៅកិត្តិយសអាក្រក់ក្រោមរបបអាយ៉ងយួននេះដែរយើងមើលខាងក្នុងផ្ទៃប្រទេសវិញបាទជនជាតិយួនគេលំហូរចូលមកក្នុងប្រទេសដោយសេរីតែច្បាប់អន្តរប្រវេសបាទរបស់ក្រសួងមហាផ្ទៃហ្នឹងមិនបានយកមកអនុវត្តទេតែបើគេយកមកអនុវត្តនៅប្រជាពលរដ្ឋខ្មែរណាដែលរិះគន់ថាយួនចូលស្រុកបាទដឹងចេញឬក៏
là ao chỗ thán là nhà chặt quạt đã cục giảm luôn còn tay dừng mơ bị từng vơi ọc nhà tầm lập một lúc là giang sở hào khâu khơi tay chụp bạc bởi cái cắt tông thu sài bẩm phật và ưu tiên hoa đôi chìa ọc nhà anh mình chỉ ưu tiên hoa đôi chìa lộp lộp ông chí lộp chúc bẩn đất và lộp chúc bẩn đất cắt lọt băng phẩm lập băng phô lọ co ở rộng rộng buộc bị bày buôn nhạc năng nâu khách vài riêng và tay chụp bạc năng bàn chặt một cô đã bật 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 một mơ nóng bàn đặt tốt tuần khuôn thông ngô đôi dụ chân miệng đa thông kiện miệng đại tử và mấy hai cho ta sẽ bắt sọc máy khi sạp hai sạp tam được dạng này là và trong chồng tiền bọt những cái sạp tam thì dạng là dòng dương lộ hôn xa 12 chỉ nhận tầm lập và bắt tầm lập và chìa bỏ rõt và sâu trăng bắt tầm lập rộng dự tử thua ở chìa bỏ rõt và tập bàn sạp và chẳng may ai mà trây bạc phụ ở bạc phụ tế thì ruột bàn giảng sử dụng và khám nhóm được chìa ត្រារអូលទៀតហើយបាទសូមអ៊ំស្រីអាចមានប្រសាសន៍បន្តចាស់បើសិនជាលីចាណាខ្ញុំសូមបន្តថាពីបញ្ហាសង្គមដែលអយុត្តិធម៌ហ្នឹងដោយសារអីយើងបើយើងនិយាយយើងអត់អស់ចិត្តទេណាខ្ញុំនិយាយអំពីចៅចៅដែលគេចាប់ថ្មីថ្មីនេះវាអំពើហ្នឹងវាអយុត្តិធម៌ខ្លាំងណាស់ព្រោះអីពួកខ្ញុំខ្ញុំបន្តអំពីស្ដេចម្ដងទៀត ការដែលមុននឹងរំលាយអង្គការដែលរំលាយបាក់សង្គ្រោះជាតិហ្នឹងដឹងហ៊ុនសែនបានបោះពីលៀនឲ្យទៅគណៈបកហ៊ុនសិបិចគឺខ្មោចច្រើនរឹកហ្នឹងឯងពេលដែលហ៊ុនសែនបោះពីលៀនទៅឲ្យគឺមកពូចស្ដេចដែលមកពូចគេហ្នឹងគឺគេចុះទៅប្រទេសខ្មែរទាំងអស់ហើយហ៊ុនសែនបានចិញ្ចឹមក្រុមគ្រួសារស្ដេចហ្នឹង ក្នុង 1,000 euro ក្នុងមួយខែនេះហើយក្មួយហ្នឹងហើយតែខ្ញុំនិយាយថាស្ដេចញ៉ាំមើលឃើញតលុយហើយហ៊ុនសែនវាជួលស្ដេចដើម្បីបំបត្តិមាត់ហើយប៉ុន្តែស្ដេចវាឃើញលុយដែរបើហ៊ុនសែនបោះលុយពីលៀនភ្លាមគឺរំលាយបាក់សង្គ្រោះជាតិនៅផ្នែកចែកកៅអីគ្នាដែលតំណាងរះ តំណាងដែលមានមកភីអមមានហាសប់ហាសប់ប្រាំកៅអីហ្នឹងហើយជាចែកគ្នាទាំងពីរហ្នឹងគេនាំគ្នាចោះទៅហើយម្នាក់ម្នាក់យើងគិតយើងមើលឃើញថាយើងមើលឃើញទៅមើលរបស់គេមកអញ្ចឹងអានេះខ្ញុំទទួលបានហើយខ្ញុំនិយាយនេះណាអត់មានខ្ញុំចង់និយាយជំរាបបងប្អូនជនរួមជាតិនឹងចៅចៅជំនាន់ក្រោយឲ្យដឹងខ្ញុំនិយាយនេះខ្ញុំអត់មាននិយាយមិនលើសបំភ្លៃការពិតទេ ដែលគេបានដឹងមកហ្នឹងគឺអ្នកដែលគេចាប់ជាមួយនឹងស្ដេចអញ្ចឹងហើយគាត់ដែលគាត់កាលមុនហ្នឹងគាត់ជួយគណៈបោនសិបិចគាត់ជួយស្ដេចហ្នឹងក្នុងមួយខែ200នៃចំនួនលុយប្រាអាលុយហ្វ្រង់មួយខែ200គាត់ជួយស្ដេចគាត់ស្ដេចគាត់រត់ផ្លប់រស់នៅជាមួយស្ដេចគាត់ស្គាល់ស្ដេចគាត់ឆ្លាញ់ស្ដេច ហើយយើងមើលឃើញថាខ្មែរយើងទាំងអស់គ្នាឃើញចឹងដែរហើយដល់ពេលគាត់ឃើញទៅធ្វើគាត់ទាំងអស់ហ្នឹងបែរគាត់ទៅជាទៅជាថាគាត់ថាអូនេះហើយបានជាបងប្អូនកូនក្មួយដែលពួកដែលមើលងាយមហាកាត់វាអត់ខុសអញ្ចឹងកន្លែងហ្នឹងដែលគាត់មើលឃើញតែលុយរបស់ហ៊ុនសែនរបស់គឺជួលផងហ៊ុនសែន ទិញផងហើយបើយើងបើគាត់ជាប្រជាប្រជាផែនដីដាច់ផែនដីមិនគួរនឹងគាត់ទៅធ្វើអំពើទៅយកអំពើស្មោកគ្រោកចង់បានលុយ២-3លានហ្នឹងយកមកដើម្បីធ្វើបាបប្រជារាស្ត្រខ្មែរអញ្ចឹងខ្ញុំសូមជំរាបឲ្យចៅចៅដែលយុវជនក្រោយក្រោយឲ្យគាត់យល់ថាដែលចាប់ថ្មីថ្មីនេះណាគឺគាត់អាចបានប្រមាថមហាក្សត្រទេ គឺគាត់ធ្វើទាំងអស់ហ្នឹងគឺគាត់រងអំពើអយុត្តិធម៌ខ្លាំងពេកហើយយើងមើលឃើញថាដែលសពថ្ងៃយើងបកមកតកូនហ៊ុនសែនវិញតកូនហ៊ុនសែនបានធ្វើបាបប្រជាពលរដ្ឋខ្មែរបានធ្វើបាបកម្មករយើងមើលកម្មករណាកាវើក្តីកម្មកររោងចក្រកន្លែងណានេះគឺគេផ្ដាច់EVA តែ 20% ហើយហ៊ុនសែនណាអត់ព្រមទទួលយក EVA ទេថា
tầm lây na cái đó cứ mình dọc ạc thập tay phép thuật đô yếu ế hay dân xua mơ ta hôn san tập thang ngay đầy dây thả ạc thập tay ở phép ná hay dân mơ sạch miên mơ khơi ạc thập tay ở phép ná dù miên mê này ớt hay hôn san phép ní ôi ở cầm mà co tự ớt năng nằm khá nha tiền chá mau si dùm tiền chá mau si san tàu bro ờ cắt bóc ra chia bóc cắt thác cắt mình cho ạc thập tay phép ta đôi bro bà ca na miên bà chia thập tay hôn sáng có mình hiên thơ bạp bà chia ra đây bà chia ra hôm nắng miên sật tì na miên bà chia thập tay cứ bà tê na để miên bà chia thập tay cứ bà tê chuyên đường đòi xa bà ấy đòi xa bà rắt bắt miên sật bà chanh bà tệ miên sật đồng nai đồng rai đồng rong nè đắc nòm miên sật ao dụ bò hay thấy bên mình sẽ đập dụ bò đó bà phải chia bớt hãy đáp ban kia mình đáp nấu chia bớt cất trong ban vậy ắt miên cho kết thúc đặt về để qua quạt để giấy chọt chập đăng là pi cà pi lại lùm lùm ập đua lùm lùm rót tha bị ba hay dân xưa mới rót tha bị ba lâu bớt tay kế phải chia bớt cái thuê phát cất cam cái tiêm ti ấy tất tay cái hiên phải lấy cái cà pi phải chia chồn lấy hai đây bất tế đã miên sắp mình lọt, bất tế đã miên bất chia thơ bất tay, bất tế đã chê rì chìm bàn. Có đôi xa, bố rọt đây, bố khuyên bố rọt và hêm là ham, phần đầy phí quát, phẩm tích, cái tế đập tế quát phần, hay bằng ca tại ốc nhà, ôi tại ốc nhà đây là bốc là lùi, đôi chiếc tà côn hôn xanh chẳng. Ôi cả lại na cứ miên lùi ôi lùi cứ. Cà phê đôi để cầm hôn na cà vơi chẳng đôi xa tại hôn sáng ban ẩm nồi ban đôi ẩm pi cầm hôn na cà vơi này hay ban chơi hôn sáng tôi bay chào chào tặng ơn nữa quạt tiêm tiệp pi thảo cây na cà vơi sao hay thảo cây na cà vơi nữa cứ quạt miên lưới là hốt đó xong à đây này đây nhà công hôn casino nó tì mùi tì pì tì bay sập ngay nó viết tì là hot doll tì york nó đầu chụp với những cổ vật nó hay hôn sáng sai tha ông ca UNESCO này ở đây tam bất nó cứ công hôn Anagawa này để miền công hôn về miền tràn tăng pino Hong Kong tăng pino ở Rossi cái này công hôn ba cái hay công hôn nó cứ thua cá ơi lấy tàu hôn sàn hay bị chia bớt các mặt co để quạt thôi ca nó không nắng tâm mà rồi play nhẹ hát ấy mặt đã sai quạt lời chụp nhanh cặp cái đau ắt đã sai ơi quạt thế thôi ba quạt thôi ơi quạt dùng hay quạt xong bay để bay về sao hát ấy bàn chia hôn thành mình đã sai ơi nên hai tổng vơ ăn vô để thoa tăng phần màn nắng đòi xa để ca sốt pan phục rồi lui sợi của cục đôi chỉ lục kinh đi miền bắc sang này không mới miền bắc sang mình chứ cương nhiên chập bán nó phần ăn ngày muốn khơi để chập này tại chập bán cương nhiên nó vô tới nè vô tới ôi mê thống á còn là chập bằng hai thôi chia tua thôi tại ai nè chập cương nhiên phần ăn tao rồi khơi cương nhiên cái anh nào phần ăn tao tại ăn khơi cầm tay cương nhiên là đất cương nhiên ăn khơi nhỉ chẳng ạ tương nhiên nó mê thông chiên kê bằng ớt để nó cam cấp chúm nu công cua xa hôn xa hay nâng chui ổ bà thòm ra hôn xa nâng sắp ngay đa lên bình bà tê thuy bà rộp mình là đăng nghe ớt mình là đăng nghe liệt đọc bê chạp quá tôi chạp con khả mê nhé khả nê để bà chạp khả nê hay nhọc tương nhiên tại ớt khả nê đặng tam mô tổ đặng tam có bao khẩu hay tùm lập hay xảy thác mê nhìn lộ tương nhiên chấp kia cho ta đặt phần tận này kia phơi bắp kia thấy ơi bị chun ơi kia phát đương nhiên nó về tàu chia sọc ngay nữa bài tàu chia khmer tụm nương miền khmer tụm nương đa plan đa lui anh na thập tay ping bát tê dân mới khởi tập ngay dân mới khởi hay dân tập bát tô khmer tập bát tô nẹt tập chấp anh nẹt luộc tai à tập chấp anh nẹt tinh tai à mê thông để luộc nữa để chập bàn tay của mán á, ăn cùng tay cháu đó chập phần là o mớ, phần tay vô tấu, ao mê thông,
nâng bình chân ơi bàn tay để chia ca thực hiện phần lịch để đào thôi bạc bây giờ bỏ sập thế này thì sập tạm biệt cứ nghiền đặt độ không ngập bao thay miền khơi chập buồn hơn cả đấy nhưng mà dễ nên chậm sớm ở phải tổ bên tham bàn tay để chia ca từ ở giờ cả thế bàn tay bàn tay để chia ca đã thôi là cứ việc đọ chạy nhảy việc đọ chạy bên này rồi mũi câu về rô rương thôi ở bay mũi đầm bay ôi tầm đẹp tầm này phục quật hãy bơ bàn tay đai phục là lui đai bàn tay lui lẹ ông ta tích tẹo tông tân năng bàn tay đai là o bầm ra pha ra gió chít và cái đọ chính pi tầm này ta đọc tên bàn tay trao đã được cho chui lui chít và chui tục trên ông na cho được ba tạc cô bầm plan chít và được có tạc cô bắt chít ở ba lục phan này và cái tục áo luôn nơi không tầm này tôi nên đi bọn xã giang tập bài hữu há lê cầm nô trọc tầm bắt ở bọc mày và tầm trên to chà nói khi mà đôi chiếc trong ban đi bọc màu chẳng hay dân mơ khơi dọc ngay dân sẽ đái dù chân để khá để quạt bình vây à dù mà phê play cho nam mà phê mua mà phê pi mà phê pram đọc một bay năm quạt chì mô tô bay tôi chia vô chia bay nhà mô tô chì tàu tàu nặng cặp chặt kia hay giống mơ khơi nhà tàu bơi từ ở nè hay đẹp gương sờ văng rồi kia có bị dìa đâm bay dọc dọc đường vòn hay không gương bị dìa con không gương xa nắng sắp tại đặt gương nhiên nó không nắng chẳng mà à mà hay chặt ta hay nắng à ca đi chăm được bao chân chết dồn ní cứ dồn chân chết bỏ tiền ní vì chẳng bằng phai mai tụt rụp hết được ở tại lại tăng ăn nữa hay tại vậy ban kia tăng hôn sáng thuê giảng mách ao tai ao bậc ca ốc nhà để chào ốc nhà để thuê ba bia ao ai gì nhé đang tập gì nhé cái tập gì nhé ai đang chơi miền đây chơi gì thế miền ăn miền mất bậc cai ăn miền mất rock ăn miền play rock như để thua ao chia đây cái lại những hai đại dừng tham ai ruộng ông bơ ăn vừa thì thoa để bao phủ tham ai dừng nó không bật tê sập ngày đi ruộng đâu ông bơ ăn vừa thì thoa để từng cung mũi để miền tây cầm bụi cháo để bụng phai bật tê chết ở chuẩn bật tê đôi chỉ chuẩn chết chân tất tật sao mà tiền đầy free đầy mía đầy rai lại na cứ tích tì lại nằng cắt đầy ở chuẩn ở chúng ta đâm chúng ta cao su ở chuẩn sập là rập mền hết ta hay miền là cầm đôi chiếc cầm để hôn mà nay để côn hôn sai để cầm của hình xua miền đây là rập phần hạch ta hay bàn tay để ca thông thông nắng đây cái sắt là rập rồi hạch ta phần hạch ta dân cận mà hay xua thà đây là ở nắng đây âu mai quạt nè xong giờ mà ở một ca giờ mà ở bị đồn ta quạt máu rứa chẳng chẳng à đây là bao nắng sắp tới đây để chia ra không mày hay hết ấy ban kia phải chia ra không ai còn để xong thì nó lơ đây nó lơ có thể luôn ấy đánh thôi ba quạt lăn đây quạt tiếp tục quạt thôi ba quạt rút rút hết được à vây có hết thôi đây cứ ôi tại ban đấy ôi tại ban đấy trôn hộp vào ôi tại ban bắt buộc luôn ấy đồng này lăng tam bị âu đo côn bị côn đo cháu cái căn đặt tầm này thì trong cô xa cái bạc vụ kia cái bạc và chia chuẩn á chúng không tìm đẹp thả bảo ổn mày dưỡng cứ nhóm sử đau tờ lỡ bạc và chia chuẩn đó mùi chùm luôn nữa cứ một cổ cho cái là cho hà rồi tìm đẹp bằng vẹn thằng hà là luôn anh bằng vợ sắp tay một tay thì chả ở cái cổ tay dân mơ tổng vơ là bảo vụ nâng á cứ mê cho lùi lần đời sọc sạp bước sắp sắp chạy press bắp cháu mình men sắp mình men sắp đập bay cà phê mà nó lâu cái nào mình đâm mình men đâm bay sắp cà phê chỉ biết bỏ bỏ rớt đại đội hôn san dây thả cả lạc đê sạn nà cả đói tàu cái cà phê chỉ biết bây giờ bỏ rớt ở rồi liền miền chỉ biết hay bật tê cũng ở miền sơn kềm sắp ngày nữa dương khơi thả tàu bơi nữa sắp ngày nữa bị chiêng cà sơn kềm là tiếc tự xem chẳng may bắt chia phần vật tự đập chia vật do nhận miền năng miền là tự chu chai do đây vật chao chao vật sải dùng
ស្រែកយំកាត់ទឹកទៀមទៀមចាស់ពួកគាត់ដាក់ទុកហើយឲ្យទុកឲ្យកូនគាត់តូចតូចនៅវេទនាអត់បាយក្ហាយទឹកអញ្ចឹងយើងមើលឃើញទៅវើទាំងអស់ហ្នឹងវាយុត្តិធម៌នៅក្នុងសង្គមសពថ្ងៃរបស់ហ៊ុនសែននេះយើងមើលឃើញទៅថាវេទនាណាម៉ែយើងវាថាពាក្យដែលយើងដាក់អត្តបទដែលយើងនិយាយនេះគឺយុត្តិធម៌ដែលស្លាប់សម្រាប់យុត្តិធម៌ក្រុមការដឹកនាំរបស់តកលហ៊ុននេះឯងចាសូមអរគុណគាត់បាទសូមអរគុណអញ្ចឹងពេលវេលាយើងក៏ចិត្តអស់ដែរសូមអំលិញតើអំមានអ្វីដែលត្រូវថែមពីលើប្រធានបទយើងបាទសូមជឿបាទអរគុណជាបន្តខ្ញុំសូមពាវនាវដល់បងប្អូនកូនខ្មែរយើងត្រូវតែមានស្មារតីងើបឈរតស៊ូដើម្បីសេរីភាពដើម្បីអនាគតខ្លួនយើងពីព្រោះម៉េចបើយើងសង្ឃឹមស្ដាច់សង្ឃឹមនាយករដ្ឋមន្ត្រីវាជាក្រុមចោរសង្ឃឹមអង្គសភាគឺជាមហាចោរវាអត់ដែលមានមាត់មានកទេហើយដូចឡើងព្រឹទ្ធសភាថ្មីថ្មីនេះគឺវាប្រើពាក្យតាមកំតិចតាមកំចាត់តាមសម្លាប់ពួកជ្រុលនិយមតើយើងពិនិត្យមើលទាំងអស់នេះតើអ្នកណាជាអ្នកជ្រុលនិយមអ្នកជ្រុលនិយមនេះគ្មានពេលរឹមជ្រៀងគ្មានពេលអាក់ស៊ីអ្នកជ្រុលនិយមប្រមិចចង់បានតែសេរីភាពយុតិធក្នុងការបោះឆ្នោតអ្នកឯងបោះឆ្នោតដូចឆ្នាំ2017ទៅគ្មានអ្នកជ្រុលនិយមទេហើយផ្នែកយុតិធគឺសុំឲ្យបងប្អូនមើលទៅថាតើមហាក្សត្រគាត់ដែលមានតួនាទីភារកិច្ចព្រះរាជក្រឹត្យរបស់គាត់ព្រះរាជសិទ្ធិរបស់គាត់គាត់ជួយមើលការខុសត្រូវទេគាត់គិតតែពីជ្រៀងរឹងនេះយើងមើលគាត់រឹងដូចលខោនហ្នឹងវាទៅជាស្ដេចលខោនទៅហើយមិនមែនជាស្ដេចសម្រាប់មើលការខុសត្រូវកែតម្រូវដំណោះស្រាយទៅលើក្រសួងយុតិធម៌មួយសម្រាប់ឲ្យប្រជារាស្ត្របានទទួលផលទេអញ្ចឹងគឺយើងខ្លួនយើងត្រូវតែងើបឈរតស៊ូពីព្រោះរបស់នេះគេបានប្លន់ហើយសម្លាប់ហើយអញ្ចឹងយើងត្រូវតែតស៊ូបង្កើតរបស់នេះមកវិញធ្វើម៉េចដើម្បីយុត្តិធម៌ខ្លួនយើងដើម្បីសេរីភាពសម្រាប់ខ្លួនយើងគឺកុំរំពឹងស្ដាច់រំពឹងនាយករដ្ឋមន្ត្រីនោះព្រោះក្រមនោះចោលហើយយើងដឹងថាក្រមចោលហើយបើយើងនៅតែកាន់ទុកថតកាន់ពាក្យស្លោកជួយខ្ញុំផងខ្ញុំសុំរស់ផងគឺចោលគេអត់ឲ្យទេអញ្ចឹងយើងត្រូវតែធ្វើដោយខ្លួនយើងដាច់ខាតមិនឲ្យមានប្រជារាស្ត្រខ្មែរមានសិទ្ធិកំចាត់កំទេចពួកចោលហារយដែលលាក់ខ្លួនក្នុងជួរស្ដេចជួរមន្ត្រីជួរគឺយើងត្រូវតែតស៊ូខ្លួនយើងធ្វើម៉េចដើម្បីសេរីភាពនិងយុត្តិធម៌នៅប្រទេសគេមួយមួយគេតស៊ូច្រើនណាស់ដូចករេងត្បូងក៏គេមានទីលានតស៊ូសម្រាប់យុត្តិធម៌សង្គមអញ្ចឹងប្រទេសខ្មែរយើងគឺត្រូវតែធ្វើម៉េចឲ្យមានទីលានតស៊ូយុត្តិធម៌សម្រាប់សង្គមជាតិសម្រាប់ជីវិតយើងសម្រាប់កូនចៅយើងរស់តទៅមុខទៀតមិនបាច់ទៅសង្ឃឹមពួកក្រុមអាចោ500ពៀនវាំងទេបើយើងនៅមិនពឹងវាទៀតវានឹងថ្ងៃណាមួយវានឹងសម្រេចផែនការវាកំចាត់យើងហើយដល់ថ្ងៃនេះផែនការរបស់វាធំបំផុតគឺកំចាត់ខ្មែរឲ្យចេញពីប្រទេសទឹកដីកំណើតខ្លួនអញ្ចឹងសូមឲ្យបងប្អូនមេត្តាជ្រាបហើយមើលឲ្យឃើញពីទង្វើដ៏អាក្រក់ខ្មៅងងឹតដែលបិទបាំងដោយពាក្យពុតអូកុហកទាំងពួកក្រុមអ្នកនាំពាក្យទាំងអ្នកប្រព្រឹត្តទាំងអីគឺសិតតែដើម្បីសន្តិភាពមួយគឺការពារឲ្យបានអញ្ចឹងយើងក៏ត្រូវតែបដិញ្ញាថាដើម្បីសេរីភាពរបស់ខ្ញុំរបស់យើងជាប្រជាពលរដ្ឋខ្មែរគឺត្រូវការពារឲ្យបានអាហ្នឹងគឺខ្ញុំសូមឲ្យបងប្អូនកូនខ្មែរមានការបដិញ្ញាចិត្តបើយើងមិនធ្វើរបៀបនេះទេគេការពារសេរីភាពរបស់គេការពារសន្តិភាពរបស់គេយើងក៏ការពារសេរីភាពនិងយុត្តិធម៌របស់យើងគឺយើងត្រូវតែហ៊ានប្រឈមមុខទាំងអស់គ្នាដូចក្មេងដែលគ្នាបានទទួលរងគ្រោះនោះគឺវាអយុត្តិធម៌ណាដើម្បីសម្រាប់យើងទាំងអស់គ្នាចោលចិត្តលះបង់ជីវិតលះបង់សេរីភាពរបស់ខ្លួនឲ្យពួកផ្ដាច់ការវាកំទេចកំចាត់
dương khơi nháy rụp hiệp đi việc chắc phụ nệ sầm lạc mà nụ đôi ông nha để sầm lạc mà nụ đôi bình đa kia đa tờ phát ra vậy tại đó việc chắc ngôi ngôi vinh cư bạch co rứt co thư ta mà tổng thân nó bảo vệ đấy dương chiến niệm phư rìa riêng ao khát co bị giáo nó bảo phụ chào hà rồi chẳng dương mưu sự cảm hiệp nó cứ dương hà nội cướp á mà tại ông nhà để bành ghi vì chứ bình ta rực lan lan chi lan đi chi lan nó đó từ mùi mùi mà chập kri cách cả co cách đầy cách chương tràn hiện châu từ đôi chia.